How do I get there How do I get there តើខ្ញុំអាចទៅដល់ទីនោះបានដោយរបៀបណា I really don't want to go I really don't want to go ខ្ញុំពិតជាមិនចង់ទៅទេ Where's the bathroom Where's the bathroom តើបន្ទប់ទឹកនៅឯណា How long does it take How long does it take តើវាត្រូវការពេលប៉ុន្មាន Is everything alright Is everything alright គ្រប់យ៉ាងល្អទេគ្រប់យ៉ាងមិនអីទេមែនទេ What seemed to be the problem What seemed to be the problem What seemed to be the problem តើបញ្ហាអ្វី Can I smoke here Can I smoke here តើខ្ញុំអាចជក់បារីនៅទីនេះបានទេ That's a good idea That's a good idea នោះជាគំនិតល្អ What is in here What is in here តើអ្វីនៅទីនេះ Is this seat taken Is this seat taken តើកន្លែងនេះមានគេអង្គុយទេកន្លែងនេះចង់សំដៅតែចេះជាកៅអីយើងឃើញកៅអីទៅនេះប៉ុន្តែយើងអត់ច្បាស់ថាមានគេអង្គុយហើយគេដើរចេញចឹងអត់ណាយើងសួរបញ្ជាក់ This is my business card This is my business card នេះជានាមកាតនេះជានាមកាតរបស់ខ្ញុំភាគច្រើនគេអ្នករកស៊ីអញ្ចឹងគេជួបគ្នាគេមានកាតមានឈ្មោះមានលេខទូរស័ព្ទមានអីឲ្យគ្នាអញ្ចឹងអាហ្នឹងគេហៅ business card I've been really busy recently I've been really busy recently ថ្មីនេះខ្ញុំរវល់ខ្លាំងណាស់ Don't be mad at them Don't be mad at them កុំខឹងពួកគេអីmad ឡើយនេះបានន័យថាខឹងណា Sorry I'm late Sorry I'm late សុំទោសខ្ញុំមកយឺត Are there any other ways Are there any other ways តើមានវិធីផ្សេងទេមានដំណោះស្រាយដំណោះស្រាយនិយាយជាប់មាត់សំទោសតើមានវិធីផ្សេងទេ It was nice talking to you It was nice talking to you វាល្អណាស់ដែលបានជជែកជាមួយអ្នក Could I return it Could I return it តើខ្ញុំអាចត្រឡប់វាបានទេពេលនេះអាចមានន័យពីរណាមួយទៀតអាចមានន័យថាតើខ្ញុំអាចឲ្យវាមកវិញបានទេបែបហ្នឹងណា Are you coming with me Are you coming with me តើអ្នកមកជាមួយខ្ញុំទេ What do you think of him What do you think of him What do you think of him តើអ្នកយល់យ៉ាងណាចំពោះគាត់ What time do you go to work every day What time do you go to work every day តើរាល់ថ្ងៃអ្នកទៅធ្វើការនៅម៉ោងប៉ុន្មាន Could you say that again Could you say that again តើអ្នកអាចនិយាយម្ដងទៀតបានទេ When are you free When are you free តើពេលណាអ្នកទំនេរ Where did you buy it
Where did you buy it តើអ្នកទិញវានៅកន្លែងណា What do you want to do in the future What do you want to do in the future តើនៅថ្ងៃអនាគតអ្នកចង់ធ្វើអី Can I have the menu please Can I have the menu please សូមបញ្ជីមុខម្ហូបឡើយនេះពេលយើងចូលភោជនីយដ្ឋានចូលអីចឹងណាយើងសុំមើលសភៅមុខម្ហូបគេហ្នឹងគឺយើងអាចប្រាប់គេ Can I have the menu please Excuse me is there anyone here Excuse me is there anyone here សូមអភ័យទោសមាននរណានៅទីនេះទេ He doesn't seem very happy He doesn't seem very happy គាត់មើលទៅដូចជាមិនសប្បាយចិត្តទេ Hello is Brown there please Hello is Brown there please Brown នេះឈ្មោះណាសួស្ដីតើ Brown នៅទីនេះទេអានេះយើងសួរឧទាហរណ៍ថាយើងមកកន្លែងមួយយើងជួបអ្នកផ្សេងយើងសួរអ្នកដែលយើងចង់ជួបហ្នឹង I don't want to talk to you I don't want to talk to you ខ្ញុំមិនចង់និយាយជាមួយអ្នកទេ I'll touch you I'll touch you ខ្ញុំនឹងឆាតទៅអ្នកឬក៏សរសេរសារណា I can show you around I can show you around ខ្ញុំអាចនាំអ្នកដើរមើលជុំវិញ We have to go early We have to go early ពួកយើងត្រូវតែឆាប់ទៅឬក៏ទៅមុនពេលណា Let's go to dinner Let's go to dinner តោះទៅញ៉ាំអាហារពេលល្ងាច We don't have enough time We don't have enough time ពួកយើងគ្មានពេលគ្រប់គ្រាន់ទេ Let's reschedule Let's reschedule schedule ធ្វើកាលវិភាគដាក់កាលវិភាគ reschedule បានន័យថាធ្វើវាម្ដងទៀតណាធ្វើកាលវិភាគថ្មី I know how you feel I know how you feel ខ្ញុំយល់អារម្មណ៍អ្នកខ្ញុំដឹងថាអ្នកមានអារម្មណ៍បែបណាខ្ញុំយល់បែបហ្នឹងណា Could you give me a hand Could you give me a hand តើអ្នកអាចជួយខ្ញុំបានទេ Give me a call sometime Give me a call sometime តែមកខ្ញុំខ្លះផង Just give me a little more time Just give me a little more time ឲ្យពេលខ្ញុំបន្តិចទៀត This is a nice place This is a nice place កន្លែងនេះល្អណាស់នេះជាកន្លែងល្អ It has been raining for the past 2 days It has been raining for the past 2 days មេឃភ្លៀង2ថ្ងៃហើយ This is what I should do This is what I should do នេះជាអ្វីដែលខ្ញុំគួរធ្វើ It's not good for your health It's not good for your health វាមិនល្អចំពោះសុខភាពរបស់អ្នកទេ Would Wednesday morning be okay Would Wednesday morning be okay តើថ្ងៃពុធពេលព្រឹកបានទេអានេះរបៀបដែលយើងណាត់ជួបគេអញ្ចឹងណាយើងអាចសួរថាពេលព្រឹកថ្ងៃពុធហ្នឹងអាចទៅបានអត់អាចជួបបានអត់អញ្ចឹងយើងអាចប្រើពាក្យហ្នឹង The weather has been really bad lately The weather has been really bad lately ថ្មីនេះអាកាសធាតុមិនល្អសោះអរគុណច្រើនអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះពីដើមដល់ចប់ហើយកុំភ្លេចចុច like subscribe channel ខ្ញុំម្នាក់មួយផងហើយក៏សូមទោសដែរដោយសារផ្ដាសាយអានសលេងប្លែកតិចហើយអត់សូវច្បាស់ទេរៀងកងួរជួបគ្នាវីដេអូក្រោយបាយបាយ